ឥឡូវកណាថ្វាយបង្គំដល់ប្រគុណម្ចាស់ព្រះថេរានុត្តរៈគ្រប់ព្រះអង្គកណាឃើញណែ បច្ច័យចូលបន់ចូលអីហ្នឹងយកទៅធ្វើដើម្បីតែផលប្រយោជន៍ខ្លួនឯងផ្ទាល់ខ្លួនហ្នឹងណាការងារទាំងអស់ហ្នឹងបើសិនជានេះទេបើត្រូវធ្វើឲ្យត្រឹមត្រូវអីអាកូនសិស្សធ្វើទៅទេមិនឲ្យលោកមកកាន់កាមេរ៉ាកាន់ទូរស័ព្ទថតធ្វើដូច media team ធ្វើដូច agency marketing អីហ្នឹងបាទហើយលោកឯងមកថតអីសម្ញែងកាន់កាមេរ៉ាពាក់បន្តធ្វើមុខសង្ហាយហ្នឹងតាក់ទាញអីគេចង់បង្ហាញពីអីធ្វើបន់អីបាទណានេះសិស្សពាក់កាសពាក់អីហឹកខៈស្បាមណាស់នេះខ្ញុំចង់និយាយគាត់ទៅបបហ្នឹងឯងនេះបានបាបទេប៉ុន្តែបាបអីទេបើលោកគាត់ធ្វើចឹងចេញមកហ្នឹងស្បាត់ទៅអត់មើលរឿងជប៉ុននេះបាទ ក៏ពិតពូឧស្សាហ៍អូសឃើញជាមួយនឹងធ្វើវីដេអូតាអ្នកធ្វើវីដេអូអ្នកធ្វើមេតិកាដែរប៉ុន្តែជួយចិត្តយករឿងបានន័យថារឿងនៅក្នុងសង្គមយកមកនិយាយយកមកវែកញែកតែលើកហ្នឹងវាពូមើលទៅពូស្រាប់ទៅវាជ្រុលពេករូបភាពដែលវាលើកឡើងមិញវីដេអូមិញដូចជានៅក្នុងវត្តស្វាយជ្រុំដែលមានព្រះអង្គហើយនឹងក្រុមការងាររបស់លោក មានទាំងដៃកាមេរ៉ាមានទាំងខាងក្រុមកាត់តកាត់អីដែលលោកបានបង្រៀននេនក្នុងវត្តឲ្យចេះនៅការថតវីដេអូធ្វើវីដេអូកាត់វីដេអូព្រោះដោយសារបើមានកម្មវិធីមួយប្រសិនបើលោកជួលអ្នកក្រៅមក team ខាងក្រៅមកឧទាហរណ៍ជួល team production team វីដេអូមកវាអស់ច្រើនណាស់មិនចត្រាតែដល់ពេលលោកចេះទាំងធ្វើវីដេអូលោកចេះទាំងកាត់វីដេអូលោកចេះទាំង post នៅក្នុង Facebook លោកមាន channel YouTube ផ្ទាល់ខ្លួនទៀតតើវាខុសអីវាខុសអីដែលលោកមានជំនាញដែលលោកគ្រាន់តែប្រើនៅកាមេរ៉ាវីដេអូសម្រាប់ថតនៅក្នុងពិធីបុណ្យទាននៅក្នុងពិធីបុណ្យបែបសាសនាឧទាហរណ៍ថាដូចបុណ្យបុណ្យផ្កាបុណ្យកឋិនឬក៏បុណ្យតក្កណានុបទានឬក៏បុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឬក៏បុណ្យភ្ជុំបិណ្ឌនៅពេលដែលព្រះសង្ឃគ្រប់ព្រះអង្គលោកបានធ្វើវីដេអូនឹងមកដើម្បីបង្ហាញចែកជូនពុទ្ធបរិស័ទលោកតាលោកយាយដែលមិនបានទៅចូលរួមក៏បានឃើញពីសកម្មភាពនៅក្នុងវត្តថាពិធីបុណ្យនឹងគេរៀបចំទៅយ៉ាងដូចម្ដេចហើយណាមួយលោកតាលោកយាយក៏មានចិត្តជ្រះថ្លាចំពោះការទស្សនានៅវីដេអូដែលគុណម្ចាស់គ្រប់ព្រះអង្គបានកាត់បានធ្វើវាដូចជាអត់មានអីអាខុសឆ្គងអីផងយុគសម័យបច្ចុប្បន្នជាសម័យ digital អញ្ចឹងគ្រប់វត្តអារាមទាំងអស់នៅទូទាំងប្រជាណាចក្រកម្ពុជា ប្រសិនបើប្រគុណម្ចាស់គ្រប់ព្រះអង្គអត់ចេះប្រើនៅដូចទូរស័ព្ទដៃដូចម៉ាស៊ីនថតសម្រាប់ធ្វើវីដេអូនឹងទេវត្តប្រហែលជាអត់មានអ្នកណាស្គាល់ទេអានឹងគឺជាការចែករំលែកគឺជាការផ្សព្វផ្សាយយ៉ាងទូលំទូលាយទៅកាន់សាសនិកកាន់ពុទ្ធសាសនានៅទូទាំងពិភពលោកដោយព្រះអង្គខ្មែរយើងតែងមុនទៅប្រទេសឥណ្ឌាព្រះអង្គបានទៅដល់ពុទ្ធស្ថានព្រះអង្គធ្វើវីដេអូកន្លែងពោធិព្រឹក្សពុទ្ធត្រាស់ដឹងកន្លែងពុទ្ធអនិច្ចធម៌កន្លែងពុទ្ធទ្រង់ប្រសូតកន្លែងពុទ្ធទ្រង់ធ្វើបដិហាកន្លែងពុទ្ធទ្រង់ប្រោបញ្ចវេគីហើយនឹងពុទ្ធស្ថាននានាទៀតព្រះអង្គមិនធ្វើវីដេអូនឹងដើម្បីបង្ហាញចែកជូនពុទ្ធបរិស័ទឲ្យបានមើលប៉ុន្តែអានេះវាទៅខុសរឿងបិទជំរាបបន្តិចហើយណាមួយនៅពេលដែលព្រះអង្គគ្រប់ព្រះអង្គចេះនៅអាជំនាញកាត់វីដេអូធ្វើវីដេអូហ្នឹងលោកមិនបង្រៀននេនហើយមិនបង្រៀនតតគ្នាកូនសិស្សក្នុងវត្តអានឹងវាដូចជា team មួយនៅក្នុងវត្តហ្នឹងដែលមានព្រះអង្គចេះប្រើចេះកាត់ចេះ post ហើយភាសានេះនិយាយទៅគឺថ្មិលចំហ្មងអាហ្នឹងវាក៏ខ្មែរដែរវាកាន់ពុទ្ធសាសនាដែរប៉ុន្តែប្រើពាក្យបែបប្រមាថមើលងាយប្រសង់ហើយដូចយកសាសនាមកលេងសើចមិនមែនយកមកលេងសើចទេគឺមើលងាយចំមកមិនលេងសើចទេភាសាណាដែលគោរពប្រសង់សុទ្ធតែពាក្យកាសពាក្យអីសំខាន់ណាភាសាចុងក្រោយនេះស្បត់ទេថាប្រសង់មិនមើលរឿងសាច់មិនមើលរឿងអាភាសថ្ងៃក៏វានរុកម៉ែមិនបានប្រើភាសា អាក្រក់បំផុតប្រមាថទៅលើព្រះសង្ឃអញ្ចឹងព្រះអង្គចេះកាត់វីដេអូចេះធ្វើវីដេអូហើយផុសវីដេអូនឹងនៅក្នុងកម្មវិធីបុណ្យដើម្បីចែកជូនពុទ្ធបរិស័ទលោកតាលោកយាយដែលជាពុទ្ធបរិស័ទចំណុះជើងវត្តឬក៏នៅក្រៅប្រទេសនៅអីវាទៅជារឿងមិនត្រឹមត្រូវវាទៅវាយកមកទៅយកមករិះគន់លោកដែរហើយទៅប្រមាថការទៀនលោកឯណាសោះលោកមើលរឿងអាភិសណែឯងកុំជ្រុលពេកអាថោកទៀបឯងខែពិធីបុណ្យផ្សេងផ្សេងដូចឯងការដូចអីដូចបុណ្យសពបុណ្យស្អីស្អីហ្នឹងឯងមិននិមន្តលោកពីវត្តទៅអានេះបើថ្មិលអត់សាសនាហើយនឹងហ៊ានមកនិយាយវែកញែកកណាប្រាប់គុណម្ចាស់គ្រប់ព្រះអង្គតែបើតែកណាជេរលេងមកអាដៃមួយក្មេងៗមែនប៉ុន្តែកណាបែងចែកអាក្រក់ល្អសខ្មៅចាស់ទុំជាពិសេសគឺព្រះអង្គគ្រប់ព្រះសង្ឃគ្រប់ព្រះអង្គហ្មងដល់ពេលយកភាសាអញ្ចឹងទៅប្រមាថព្រះសង្ឃប្រមាថព្រះអង្គស្បត់ទៅមិនមើលវាអាក្រក់ស្ដាប់មើលទៅថាវាហើយគ្រប់វត្តអារាមនៅទូទាំងប្រទេសវត្តណាដែលថាព្រះសង្ឃអត់មានទូរស័ព្ទដៃកាមេរ៉ាដើម្បីអីឧទាហរណ៍បុណ្យផ្កាមានការចូលរួមពីព្រះអង្គគុណម្ចាស់គ្រប់ព្រះអង្គចៅព្រះគ្រូចៅអធិការគ្រូសោតឆ្វេងគ្រូសោតស្ដាំគណៈកម្មការអាចារ្យវត្តឧតាលយាយពុទ្ធបរិស័ទចិត្តឆ្ងាយទៅពីក្រុងទៅពីអីហើយលោកធ្វើវីដេអូដើម្បីចែកជូនយើងមើលណែថាកម្មវិធីបុណ្យដំណើរការទៅយ៉ាងដូចម្ដេចអញ្ចឹងហើយបានមានពុទ្ធបរិស័ទឆ្ងាយឆ្ងាយស្គាល់វត្តអូវត្តហ្នឹងឧទាហរណ៍វត្តស្វាយជ្រុំមើលការរៀបចំរបស់លោកល្អពិធីបុណ្យផ្កានឹងមើលទៅការរៀបចំរបៀបរៀបរយសម្ដាប់ធ្នាប់ទីធ្លាវត្តអារាមគូជាទីជ្រះថ្លារបស់ពុទ្ធបរិស័ទណែឥឡូវមួយទៀតឧទាហរណ៍ថាវត្តគុលតឹងនេះដែលល្បីថាជាវត្តដែលស្អាតហើយវត្តគំរូទៀតនេះมันផ្ទុះការចាប់អារម្មណ៍ពីពុទ្ធបរិស័ទតាមរយៈលោកធ្វើវីដេអូហ្នឹងដែរបច្ចេកទេសវត្តគុលតឹងព្រះអង្គនេះព្រះអង្គណែព្រះអង្គគូសភាពនេះមិនព្រះអង្គឧស្សាហ៍ធ្វើវីដេអូថ្ងៃសិលថ្ងៃអបោសុតវិសាខបូជាមគ្គបូជាក្រុមការងារនៅក្នុងវត្តសិតតែព្រះអង្គថតកាត់ផុសវាជាឯកសារមួយនៅក្នុងវត្តហើយក៏វាជាការជំរុញលើកកម្ពស់វិស័យពុទ្ធសាសនាឲ្យមនុស្សបដិបត្តិផ្លូវធម៌ប្រព្រឹត្តនៅសេចក្តីល្អប៉ុន្តែអញនិយាយមកអញមិនយល់ទេអាភ្លើអាល្ងងនេះឯងនេះអាហ្នឹងមិនជាការចែកចាយហើយដល់ទៅពេលយកអាគាត់តែរឿងប៉ុណ្្នឹងយកមកវែកញែកបែបចំអកលកលើយបែបប្រមាថការទៀនទៅដល់ព្រះសង្ឃគ្រប់ព្រះអង្គដល់ពុទ្ធសាសនានរុណាអាបងអូននរុភេទអ្នកបុះនេះគឺបានន័យថាការគោរពបដិបត្តិនៅធម៌នឹងគឺខ្ពង់ខ្ពស់ហ្នឹងបើថាព្រះអង្គប្រព្រឹត្តនៅកាមកិលេសលួចដើរលេងឬក៏ខេងនៅសកម្មភាពណាមួយប្រាសចាកពីវិន័យពុទ្ធសាសនានឹងសូមយើងរិះគន់ទៅវាមិនខុសទេដូចរូបភាពកន្លងមកប្រសង់សេពនៅគ្រឿងសវឹងប្រសង់ដាច់អាបត្តិអីលួចទៅក្រៅទៅអីអានឹងយើងរិះគន់អត់ខុសទេសូម្បីតែពូក៏រិះគន់ដែរតែបើព្រះអង្គត្រឹមមកធ្វើវីដេអូប៉ុណ្្នឹងហើយធ្វើជាធម្មទានដើម្បីចែកជូនពុទ្ធបរិស័ទលោកតាលោកយាយរបស់វត្តកណាគាំទ្រពេញទំហឹងគុណម្ចាស់រឿងទៅវាមិនខុសទេទៅប៉ុន្តែយើងមើលទៅលើអង្គហេតុយើងមើលទៅលើសកម្មភាពរបស់ព្រះអង្គរបស់ព្រះសង្ឃគ្រប់ព្រះអង្គនៅក្នុងវត្តនឹងផងតើទៅនឹងទៅយើងទៅត្រូវអត់ ចឹងថ្ងៃហ្នឹងកណាមានប៉ុណ្ណឹងឯងកូនចាស់លោកតាលោកយាយអ៊ំពូមីងក្មួយក្មួយអញ្ចឹងយើងតិចទៀតយើងជួបគ្នាថ្ងៃនេះពូនិយាយលីវើពូល។